ពេលខ្លះដាច់ដែរហ្នឹងបងពេលខ្លះរត់រត់ចឹងអស់សាំងចឹងគឺខ្លះបងដឹកម្ហូបឲ្យភ្ញៀវចឹងរត់រត់អស់សាំងអឺពេលខ្លះបងច្រើនទៅដល់យើងអត់សូវមានពេលញ៉ាំបាយចឹង សាំងចឹងមកហូបមិនតិចអស់គេចាំមកយើង អូអត់មានហ្នឹងបង អូឥឡូវរួចបានរួចបានប្រហែលជើងទេប៉ុណ្ណេះ បាន មកមកមុខតិចតិចមកបដៅមកមុខតិចតិចមក បានច្រើនដែរហ្នឹងបាន10ជើងជាង អូយច្រើនណោះមកមកមុខ អរគុណ Ganzberg ដែលបើកម្មវិធីចាក់សាំង free ហើយសូមឲ្យ Ganzberg និយាយថា និយាយចង់ចេញ OK អរគុណ សូមបាទ តែខ្ញុំមានសំណួរមួយបងសម្រាប់យើងដែលជាអ្នកគេហៅថាដឹកម្ហូបអាហាររាល់ថ្ងៃមានផលវិបាកអីខ្លះដែរ បាទដែរបង មិនចឹង យំទៅពេលខ្លះដឹកម្ហូបយឺតចឹងមានគឺថាឲ្យថាអីចឹងណាបាទហើយលេតអីច្រើនរត់រត់ចឹងអស់សាំងចឹងគឺខ្លះបងដឹកម្ហូបឲ្យភ្ញៀវចឹងរត់រត់អស់សាំង ចុះមិនក៏យើងមិនចាក់ឲ្យច្រើនទុកបង និយាយទៅអត់ដល់ពេលឲ្យយើងរត់ហ្នឹងយើងថាដល់កន្លែងចាក់សាំងចាំយើងចាក់ដល់ពេលមានណាអត់ទាន់ដល់កន្លែងចាក់សាំងអស់សាំងទៅដល់ពេលខ្លះបងច្រើនទៅដល់យើងអត់សូវមានពេលញ៉ាំបាយចឹងណាច្រើន ពីការប្រកបមុខរបរនេះយើងយកទៅធ្វើអីខ្លះ អូយំទៅយកមកយើងសំមកទុកបងផ្ទះជួលផ្ទះអីចឹងណាបងបាទ ចឹងអរគុណច្រើនណាស់សម្រាប់ការចំណាយពេលវេលាថ្ងៃនេះណាអរគុណច្រើនបាទជួបគ្នាទេ